But Anyat group Jimmy Su, Primit Dal Tamdan, Raw Capsai, Porimin Tam and Nice and Gum, YouTube, then Oh, Kanani, Shumat and Luke York, at the bot, my way, done by Chai June, the dog Primit, that at the bot no, mean Jim Nong, Jing Tang. Nanying Aok Sokunkanha, Rum Luke, Ring Rao, Kal, P. Sam, Subchanamun, Damien's a trade, Manet, Trom, Nui, Kai, Chi Chap. Pachabon, the Rajam being dollar by Chmu, Prajamba the camera at Samai Hong Mir, Nining of Sukun Kenya. Rebanke Chatuk Tachi, the Rasrai, Muirup, Dagombong to do ban Pip Joke Jay, Tang Lovi Sai Salapa, Nung Chibut, Akishin. Cry pay dining Ning ban rib, a peepy peer chimun look ung suckly, Nung Bangkat ban chim nong die. A peepy peer, Nakon pro, Doku eyes are like Manet. ការពិពេលថ្មីថ្មីកន្លងទៅនេះអបសុគន្ធកញ្ញាធ្លាប់បាននិយាយលើឆាកតន្ត្រីទៅកាន់អ្នកគ្រប់គ្នាអាចយល់ពីតំណាក់តំណងរវាងតារាចម្រៀងអបសុគន្ធកញ្ញានិងលោកឪពុកកញ្ញាបានរៀបរាប់ទាំងទឹកភ្នែកស្រក់តក់តក់មកថានៅក្នុងឆាកជីវិតរបស់ខ្ញុំរឿងដែលប្រជាជាតិមួយគឺខ្ញុំបែកបាក់គ្រួសារ តាំងពីនៅក្មេងហើយខ្ញុំត្រូវតស៊ូរៀនរៀនផងមើលប្អូនផងហើយខ្លួនជាស្រីត្រូវពុះពៀររស់នៅដោយអាណាព្យាបាលនៅឆ្ងាយនៅពេលដែលពុកខ្ញុំចាក់ចេញខ្ញុំមានតែម្ដាយហើយក៏ត្រូវចិញ្ចឹមគ្រួសារទាំងមូលនៅពេលនោះខ្ញុំតែនិយាយប្រាប់គាត់ថាខ្ញុំនឹងរឹងមាំហើយខ្ញុំនឹងជួយគ្រួសារមួយនេះ ដោយមិនបាច់ពឹងពាក់កម្លាំងមនុស្សប្រុសទេហើយកូនស្រីម្នាក់នេះនឹងធ្វើជាមនុស្សធម្មនាហើយពេលនោះខ្ញុំតែងតែគិតថាលុយប្រហែលជាសំខាន់អញ្ចឹងខ្ញុំប្រាប់គាត់ថាខ្ញុំនឹងរកលុយចិញ្ចឹមគ្រួសារមួយនេះដោយកិត្តិយសជូនគ្រួសាររបស់ខ្ញុំយោងទៅតាម page Facebook ផ្លូវការរបស់នាងអោសុគន្ធកញ្ញាបានបង្ហោះកាលពីព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ 2020 បានរៀបរាប់ចាំងដូច្នេះថាថ្ងៃនេះកាលពីជាង30ឆ្នាំមុនមនុស្សស្រីម្នាក់នេះកំពុងតែទ្រាំនៅការឈឺចាប់អារម្មណ៍ភ័យខ្លាចត្រូវបង្កើតកូនដំបូងម្នាក់បន្ទាប់មកត្រូវមានទំនួលខុសត្រូវបែកបាក់ថែរក្សាស្រឡាញ់ថ្នាក់ថ្នមការពារគ្រប់កលៈទេសៈបារម្ភខ្លាចកូនមិនល្អរឹងមាំមិនគ្រប់គ្រាន់នៅក្បែរកំដរកូនគ្រប់ពេលហើយធ្វើឲ្យអ្នកគ្រប់គ្រងតែម្នាក់បើទោះ ជាពេលនោះគ្មានអ្នកណាក៏មិនបោះបង់ដែរមនុស្សស្រីម្នាក់នេះជាម្ដាយដែលបានបង្កើតក្មេងស្រីម្នាក់ជាអបសុគន្ធកញ្ញាម្នាក់នេះអរគុណអ្នកម្ដាយដែលតែងតែផ្ដល់នូវអ្វីៗគ្រប់យ៉ាងដល់កូនអរគុណអ្នកម្ដាយដែលតែងតែធ្វើអ្វីៗទាំងអស់ដើម្បីតែកូនជីវិតនេះអ្នកលំបាកពេកហើយសង្ឃឹមថាយើងនឹងបានជួបជុំគ្នាវិញឆាប់ឆាប់ បាទខ្ញុំមកសូមបញ្ចប់នៅអត្ថបទវីដេអូនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកសូមស្នើអរគុណចំពោះប្រិមិត្តអ្នកស្ដាប់ដែលតាមដានរាល់ការផ្សាយរបស់ Channel Read New One មុននឹងខ្ញុំបាទជម្រាបលាខ្ញុំមកសូមគោរពអញ្ជើញប្រិមិត្តអ្នកស្ដាប់ចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានអ្នកអត្ថបទវីដេអូថ្មីៗនិងប្លែកៗបន្តទៀតផងដែរខណៈនេះខ្ញុំមកសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត